บរបស់ប្រពន្ធខ្ញុំមិនទាន់បានហើរផងនឹងស្រោមជើងរូបខ្លាឃ្មុំនេះប្រពន្ធខ្ញុំចូលចិត្តជាងគេហ្មងត្រូវតែហើរនៅកន្លែងដែលមានខ្យល់ចេញចូលល្អប្រពន្ធខ្ញុំប្រាប់ថាស្រោមជើងត្រូវតែហើរជាគូហាមហើរបំបែកគ្នាដាច់ខាតល្អឥតខ្ចោះអូនសម្លាញ់បងស្រឡាញ់អូនខ្លាំងណាស់ដូចជាកណ្ដុរដែលស្រឡាញ់គ្រាប់ស្រូវអញ្ចឹងហាត់ឆាស់នរណាកំពុងនិយាយដើមបងនឹងហើរខោអាវរួចហើយត្រូវជូតផ្ទះទៀតធ្វើជាប្តីល្អម្នាក់ពិតជាមិនងាយស្រួលសោះណារ៉ូបមួយនេះប្រពន្ធខ្ញុំទើបតែទិញថ្មីតើប្រយ័ត្នធ្វើឲ្យខូចឲ្យសោះពេលប្រពន្ធខ្ញុំស្លៀករ៉ូបនេះច្បាស់ជាស្អាតខ្លាំងមិនខានទេស្បែកជើងផ្ទាត់របស់ប្រពន្ធក៏ត្រូវយកមកហើរថ្ងៃដែរដើម្បីសម្លាប់មេរោគស្រោមជើងប្រពន្ធបងធំក្លិនក្រអូបឈ្ងុយឯរ៉ូបប្រពន្ធបងវិញគឺស្អាតខ្លាំងហ្មងយាយណាននេះលោកធ្វើអីទៀតហើយលោកគួរតែឈរនៅលើកំពូលនៃពិភពលោកតែបែរជាសុកចិត្តនៅផ្ទះហើរស្រោមជើងឲ្យខ្ញុំទៅវិញនរណាគេនឹងចាំបានថាខ្ញុំអត់មានបានអេដលេចគាត់ផងអ្នកនាងស៊ូខ្ញុំមកពីត្រកូលចៅនៅរាជធានីសូមរំខានពេលបន្តិចបានទេលោកមានការអីនិយាយមកអ្នកនាងស៊ូជាដំបូងខ្ញុំតំណាងឲ្យគ្រួសារត្រកូលចៅសូមផ្ដាំផ្ញើសេចក្តីសាកសួរសុខទុក្ខដល់អ្នកនាងនិងលោកយាយខ្ញុំទទួលការគោរពនេះមិនបានទេលោកយាយមានសមត្ថភាពខ្លាំងពូកែចំណែកអ្នកនាងជាភរិយារបស់គាត់ការទទួលការគោរពនេះគឺស័ក្តិសមហើយព្រះឲ្យនេះវាមានរឿងអីឲ្យប្រកាសទៅអ្នកនាងស៊ូខ្ញុំមានដំណឹងមួយត្រូវប្រាប់អ្នកនាងដំណឹងអីទៅគ្រួសារយើងទើបតែស្ទាក់បានព័ត៌មានសម្ងាត់មួយអង្គការសម្ព័ន្ធស្រមោលបានសម្លឹងឃើញលោកយាយហើយស្អីគេពួកគេបានបញ្ជូនឃាតករអាជីពមកហើយគោលដៅគឺលោកយាយនឹងឯងទេមិនអាចទេចាប់ពីថ្ងៃនេះទៅគ្រួសារចៅបដិញ្ញាការពារសុវត្ថិភាពអ្នកនាងនិងលោកយាយដល់ទីបំផុតអ្នកនាងត្រូវតែត្រៀមចិត្តឲ្យហើយចុះយាយណានគាត់មនុស្សរបស់សម្ព័ន្ធស្រមោលកំពុងតែធ្វើដំណើរមកហើយយាយណានអ្នកនាងស៊ូសុំចិត្តត្រជាក់សិនមនុស្សគ្រួសារចៅបានឡោមព័ទ្ធវីឡារួចរាល់ហើយដាច់ខាតកុំឲ្យស្ត្រូវដឹងខ្លួនឲ្យសោះប៉ុន្តែគាត់នៅផ្ទះតែម្នាក់ឯងចុះបើសិនជាពេលនេះអ្នកនាងត្រូវតែធ្វើពុតជាមិនដឹងរឿងអីទាំងអស់ហើយរស់នៅដូចធម្មតាខ្ញុំដឹងហើយយាយណានតើលោកកំពុងលាក់បាំងរឿងអីឲ្យប្រកាសទៅលីងឯងកុំតន់ភ័យអីប្តីរបស់ខ្ញុំស្គាល់សមាជិកគណៈកម្មការដែលចូលនិវត្តន៍ម្នាក់គាត់ប្រកាសជាដឹងរឿងខ្លះហើយលឿនឡើងឆាប់ជួយសួរគាត់ឲ្យខ្ញុំបន្តិចទៅអាឡូលោកគ្រូចាងមែនទេខ្ញុំចង់សួរនាំពីមនុស្សម្នាក់គាត់ឈ្មោះយាយណាននាងថាម៉េចឈ្មោះអីយាយណាន